iPad Pro ស៊េរីឆ្នាំ2024នឹងចេញមកជាមួយនឹងការឌីហ្សាញថ្មីផ្លៃជាលើកដំបូងតាមរយៈពាក្យចម្ងាមអារាមកន្លងមក iPad Pro ស៊េរីថ្មីរបស់ Apple នឹងត្រូវបានចេញលក់រហូតដល់ឆ្នាំ2024ឯណោះគណៈដែលការខកខានការចេញលក់នេះគឺត្រូវបានគេរំពឹងថាក្រុមហ៊ុន Apple នឹងបង្ហាញពីការធ្វើបច្ចុប្បន្នភាពដ៏ធំបំផុតទៅកាន់ iPad Pro ចាប់តាំងពីឆ្នាំ2018មកនេះបើយោងតាមការចេញផ្សាយរបស់ GSM Arena នៅថ្ងៃទី29ខែសីហាឆ្នាំ2023 ប្រភពពីលោក management មកពី Bloomberg បានឲ្យដឹងថាក្រុមហ៊ុន Apple នឹងចេញលក់ iPad Pro ស៊េរីថ្មីរបស់គេនៅក្នុងអំឡុងខែមីនាឬក៏យ៉ាងយូររហូតដល់ដើមខែមិថុនាឆ្នាំ2024ឯណោះលោកក៏បានបញ្ជាក់ទៀតថាក្រុមហ៊ុន Apple នឹងធ្វើការផ្លាស់ប្តូរទៅលើ iPad Pro របស់គេជាលើកដំបូងដែល model ថ្មីទាំងពីនោះនឹងត្រូវបានបំពាក់ដោយអេក្រង់ប្រភេទ OLED ទំហំ11អ៊ីញនិង13អ៊ីញ ចម្ព <liksomality> ោះការផ្លាស់ប្ដូរនេះសម្រាប់ iPad 11 in បច្ចុប្បន្នគឺត្រូវបានបំពាក់ដោយប្រភេទអេក្រង់ LCD ធម្មតាកណ៎ដែលអេក្រង់ទំហំ12.9 in ដែលត្រូវបានផ្លាស់ប្ដូរទៅ13 in បំពាក់ដោយបន្ទះអេក្រង់ Mini LED ធម្មតាតែប៉ុណ្ណោះនេះមានន័យថាការធ្វើបច្ចុប្បន្នភាពអេក្រង់នៅលើ iPad Pro ចុងក្រោយនេះនឹងធ្វើឲ្យ model នេះកាន់តែប្រសើរនិងត្រជាក់ភ្នែកនៅពេលទស្សនាបើធៀបទៅនឹង model មុនមុននោះ មិនត្រឹមតែប៉ុណ្ណោះទេ tablet ទាំងពីរនឹងប្រើប្រាស់ដោយដំណើរការបន្ទះ chip M3 ដែលក្រុមហ៊ុន Apple ត្រូវបានគេរំពឹងថានឹងបង្ហាញវត្តមានជាមួយនឹង Mac refresh នៅចុងឆ្នាំនេះចេះស្ដែងចំពោះ iPad Pro ថ្មីបច្ចុប្បន្ននេះកំពុងតែស្ថិតនៅក្នុងដំណាក់កាលធ្វើតេស្តនៅឡាយនោះទេគូជំរាបដែលឋាននៅក្នុងប្រតិការដាក់បង្ហាញឧបករណ៍ថ្មីថ្មីរបស់ Apple ក្នុងពេលឆាប់ៗខាងមុខនេះត្រូវបានគេរំពឹងថាក៏នឹងមានបញ្ចេញនៅ Magic Keyboard ថ្មីជាមួយនឹង Trackpad ថ្ុំជាងមុនផងដែរ ដោយកាត់បន្ថយកម្លាតទៅកាន់ Macbook កាន់តែខ្លាំងសូមគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា Update Today